គំពងផែទេសចរអន្តរជាតិនៅខេត្តកំពតសម្រាប់ការសង្សងបានពាក់កណ្ដាលដោយក្រុមបញ្ចប់នឹងបើកដំណើរការក្នុងឆ្នាំ2021។ គំពុះផែទេសចរអន្តរជាតិនៅខេត្តកំពតសម្រេចការសាងសង់បានប្រមាណ50%ហើយដោយគ្រោងបញ្ចប់នឹងអាចបើកដំណើរការចុងឆ្នាំ2021ខាងមុខដើម្បីរួមចំណែកលើកស្ទួយវិស័យទេសចរឡើងវិញវត្តតនភិបការងារនេះត្រូវបានបង្រាយក្នុងកិច្ចប្រជុំត្រួតពិនិត្យការអនុវត្តគម្រោងអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធទេសចរសម្រាប់គํานានប្រកបដោយបរិយាប័ន្នក្នុងមហាអនុតំបន់មេគង្គនិងនៅខេត្តទាំង4នៃតំបន់ឆ្នេរសមុទ្រកម្ពុជា កិច្ចប្រជុំនេះធ្វើឡើងក្រោមអធិបតីភាពលោកបណ្ឌិតថောင်ខុនរដ្ឋមន្ត្រីក្រសួងទេសចរនិងជាប្រធានគណៈកម្មាធិការជាតិគ្រប់គ្រងគម្រោងគម្រោងនេះផ្តោតសំខាន់លើការអភិវឌ្ឍវិស័យទេសចរហេដ្ឋារចនាសម្ព័ន្ធគ្រប់វិស័យទេសចរព្រមមានកំពង់ផែទេសចរអន្តរជាតិខេត្តកំពតប្រព័ន្ធសំណាក់ទឹកកខ្វក់ផ្សារក្តាមផ្លូវតាមបណ្តោយឆ្នេតទីលានសំណល់រឹងខេត្តកែបដែលត្រូវអនុវត្តការងារបច្ចេកទេសសាំងសង ដោយអង្គភាពអនុវត្តគម្រោងរបស់ក្រសួងសាធារណការនឹងដឹកជញ្ជូននិងដឹកនាំគម្រោងដោយក្រសួងទេសចរកណៈកម្មការជាតិគ្រប់គ្រងគម្រោងអង្គប្រជុំត្រូវបានពិនិត្យនិងវាយតម្លៃពីវឌ្ឍនភាពនៃការអនុវត្តគម្រោងក្នុងនោះគម្រោងកំពង់ផែទេសចរបានប្រមាណ50%ដោយគ្រោងបញ្ចប់នឹងអាចបាក់ដំណើរការបាននៅចុងឆ្នាំ2021នេះលោករដ្ឋមន្ត្រីថោងខុនបានណែនាំអង្គភាពពាក់ព័ន្ធជំរុញបន្ទោអនុវត្តគម្រោងឲ្យមានប្រសិទ្ធភាពខ្ពស់និងគុណភាព នឹងឈានទៅបញ្ចប់ការអនុវត្តគម្រោងតាមផែនការដែលបានគ្រោងទុក